បាទនេះគឺជាសកម្មភាពការផ្លាស់ប្ដូរកញ្ចក់រថយន្ត SsangYong Rexton ឆ្នាំ2021បាទបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទបើសិនជាពុកម៉ែបងប្អូនចង់បានកញ្ចក់រថយន្តដែលមានគុណភាពល្អនិងជាងដែលមានជំនាញច្បាស់លាស់ផ្នែកកញ្ចក់រថយន្តដែលគាត់មានជំនាញនិងបទពិសោធន៍យូរឆ្នាំខាងផ្លាស់ប្ដូរសូមកុំភ្លេចខាងកុសលសុកមានបាទខាងយើងខ្ញុំគឺមានលក់កញ្ចក់រថយន្តគ្រប់ម៉ាកគ្រប់ស៊េរីហើយក៏មានសេវាកម្មទៅផ្លាស់ប្ដូរកញ្ចក់រថយន្តជូនពុកម៉ែបងប្អូនដល់ទីតាំងផងដែរបាទហើយបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដូចជាកញ្ចក់រថយន្តជ្រាបទឹកចង់កោះបិទប្ដូរស៊ុមឬក៏មានចម្ងល់អ្វីផ្សេងផ្សេងទៀតដែលតាក់ទងជាមួយនឹងកញ្ចក់រថយន្តពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាច chat ចូល page សួរព័ត៌មានផ្ទាល់ក៏បានឬក៏ពុកម៉ែបងប្អូនអាច call តាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើ banner ផ្ទាល់ហ្នឹងក៏បានខ្ញុំម្ចាស់ហាងដែលមានជំនាញនិងបទពិសោធន៍យូរឆ្នាំខាងកញ្ចក់រថយន្តខ្ញុំនឹងជម្រាបជូនពុកម៉ែបងប្អូនច្បាស់ច្បាស់តែម្ដងបាទហើយបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដូចជាកញ្ចក់រថយន្តបែកប្រេះស្រាំចង់អ៊ុតខាងខ្ញុំក៏មានជាងជំនាញច្បាស់លាស់ខាងអ៊ុតកញ្ចក់រថយន្តនឹងផងដែរពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនមកដល់ទីតាំងហាងផ្ទាល់ក៏បានឬក៏ពុកម៉ែបងប្អូនអត់មានពេលទេឲ្យជាងទៅអ៊ុតកញ្ចក់រថយន្តឬក៏ទៅផ្លាស់ប្ដូរកញ្ចក់រថយន្តជូនពុកម៉ែបងប្អូនដល់ទីតាំងក៏បានបាទខាងយើងខ្ញុំនឹងគឺមានសេវាកម្មដល់ទីកន្លែងផងដែរបាទសម្រាប់ការផ្លាស់ប្ដូរកញ្ចក់រថយន្តវិញគឺអត់យូរទេពុកម៉ែបងប្អូនបានជួបបំផុតគឺ1ម៉ោងរួចរាល់បាទបាទឥឡូវនេះការផ្លាស់ប្ដូរកញ្ចក់រថយន្ត SsangYong Rexton ឆ្នាំ2021នេះគឺបានរួចរាល់បាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូនេះចុងក្រោយសូមអរគុណគ្រប់ជម្រាបលា bye bye.